slop 35 neak ning robuos 16 neak krao thleak chol andong chmreu chieng 10 mait neu India Montrey Rotapibal knong dobon ban dei tha yang hauj na manus 35 neak ban slap ning 16 neak phseing tiet ban rong robuos bontop pi thleak chol knong andong chmreu 12 mait neu phiek kandal prateh India ni ba jong tam ka cheing sai doy sa ponmien Al Jazeera ni thngai sok ti 31 khai mitnia chnam 2023 ដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ងញូវនៅលើ Telegram និងចុចជួនជាការស្រេច ឧបទ្វៈហេតុនេះបានកើតឡើងនៅពេលដែលអ្នកកាន់សាសនានៅប្រទេសឥណ្ឌាបានប្រមូលផ្ដុំគ្នានៅព្រះវិហារមួយកន្លែងនៃទីក្រុងអ៊ីដ័រនៃរដ្ឋម៉ាឌីយ៉ាប្រាដេសដើម្បីប្រារព្ធពិធីបុណ្យហិណ្ឌូរាមណាវ៉ាមីកាលពីថ្ងៃព្រហស្បតិ៍ មន្ត្រីរដ្ឋាភិបាលកំពូលក្នុងតំបន់មួយរូបបានប្រាប់ទីភ្នាក់ងាររយទ័រថាយើងបានជួយសង្គ្រោះមនុស្សចំនួន15នាក់ខណៈមនុស្ស35នាក់ទៀតត្រូវបានរកឃើញថាស្លាប់និងមនុស្សចំនួន16នាក់ទៀតរងរបួសតែកតិននឹងបញ្ហានេះប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានរាយការណ៍ថាទីហានយ៉ាងហោចណាស់ 35នាក់នឹងក្រុមជួយសង្គ្រោះបានឲ្យដឹងថាចំពោះមូលហេតុនៃការធ្លាក់ចូលទៅក្នុងអណ្ដូងនេះក្រុមជួយសង្គ្រោះបានឲ្យដឹងថាចំពោះមូលហេតុនៃការធ្លាក់ចូលទៅក្នុងអណ្ដូងគឺមកពីមនុស្សជាច្រើនបានឈរនៅលើផ្ទាំងបេតុងដែលយកទៅគ្របអណ្ដូងទើបបណ្ដាលឲ្យវាបាក់ស្រុតដោយសារតែផ្ទុកលើសទម្ងន់ សូមជម្រាបថាការដួលរលំអគារជារឿងធម្មតានៅក្នុងប្រទេសឥណ្ឌាដោយសារតែការសាងសង់មិនត្រឹមត្រូវតាមស្តង់ដានិងមិនគោរពច្បាប់សំណង់ជាដើមកាលពីខែតុលាស្ពានភ្ជួរខ្សែកាបដែលមានអាយុកាល1ទសវត្សបានបាក់ចូលទៅក្នុងទន្លេមួយនៅភាគខាងលិចនៃរដ្ឋគូចារ៉ាត់ដោយបណ្តាលឲ្យមនុស្សរាប់រយនាក់ធ្លាក់ចូលទៅក្នុងទឹកនិងបានសម្លាប់មនុស្សយ៉ាងហោចណាស់132នាក់នៅក្នុងឧបទ្វីបហៃដរអាក្រក់បំផុតមួយនៅក្នុងប្រទេសនេះកន្